ង់រំលឹកដល់អង្គព្រះសម្មាសម្ពុទ្ធជាមកុដពួងផុតលោកា ទាំងឆកម្មាទិទាំង8ថ្ងៃនេះ មានកិត្តយសខ្លាំងណាស់ មានគេមានឈ្មោះពីរោះល្បី បានច្រៀងកាត់សង់នៅលើផែជ័យ មានតាមានយាយជាកិត្តយសឲ្យចង់នៅគោរពប៉ុណ្ណឹងទៅចោះ។ ខាងប្រុសងាកក្រោយក៏សូមអញ្ជើញស្រីបញ្ញាមួយណាជាគ្រូសំដី សូមអញ្ជើញលោកលីមកតាមការគួ បង្ហើមួយម៉ាត់ចុះបាត់មួយម៉ោងរៀននៅអូនខ្ញុំដូចជាមាន់ចែ។ ទៀតបង មនុស្សមាន់ចែស្រាប់ហ្នឹង បដូចមាន់ចែតា មានពិតជាកាត់ចិត្ត មិនមែនកូនខ្មែរ ខ្មែរសុទ្ធ មកទៅពីណាដែរ ជំរាបប្រាប់ផងអើយ។ សន្លប់អូ បើទៅក្បែរបងឯង បើទៅក្បែរបងឯងពីណាយកពីណាទៅ ហៅខ្ញុំទៅឆោក្បែរ ខ្ញុំមិនទៅទេ។ បាទ តែតែឈរនៅក្នុងទៅ គេលោតជាអំកាមេរ៉ា គាត់ប្របាក់ដើរថតតែម្នាក់នោះ បើថតនេះទៅថតបានទេ។ ចង់និយាយថាចេះ បើសិនណាជាខ្ញុំឈរចេះទៅ វាដូចថាយោងគ្នា ខ្ញុំចង់និយាយចឹងណា ហ្នឹងហើយ។ យោងមួយពួកលក់មុខនោះ អេសំខាន់ឯបានគ្មានមើលពួកគាត់តែផ្លែទៅ គាត់នឹងដូចលក់មុខលក់អាម៉ាអញ្ចឹង វាមិនដែរទេបង។ ចា ជំរាបសួរលោកប្រុស លោកប្រុសអ្នកលក់មុខហ្នឹងមែនទេ? បានក្រុមហ៊ុនលក់មុខហើយ កាត់នេះអត់មែនផង មិនបានក្រុមហ៊ុនលក់មុខណា ខលរបៀបពេលស្អីគេ មួយមាត់ចង់ភ័យមកពិសូណា និយាយចង់និយាយណា អានេះលេងជាមួយប្រាប់ហើយ មាត់តែបើមាត់បីសាំងអូន បីសាំងបានន័យថាបានផ្លូវបានពគា ចង់និយាយថាមាត់បីសាំងហ្នឹង មាត់កាត់ប្រហែលសាំងកាត់អី ខ្មែរបារាំងចិនហ្នឹង មាត់អូ ខ្ញុំខ្មែរ ប៉ុន្តែមាត់ហ្នឹងមិនសូវយូរម៉ានទេ មិនសូវយូរទេ 100ទឹកហ្នឹងអស់100ក្បាលហ្នឹង កុំខលរបៀបពេក បើចឹងមកណា និយាយលេងទេ ចឹងម្ចាស់បងហៅម្ចាស់អូនមកយកបាញ់បកទេ មកលក់បក់មិនហើយ អាសាប់អសងអហអហើយ។ ទេវតាប្រទានវត្ថុ3មុខចូលទៅឋានកដាលមកឥឡូវហ្នឹង។ ចា វត្ថុ3មុខនៅឋានកដាល អញ្ចឹងម្ចាស់អូនសុំសួរម្ចាស់បងថា មានអ្វីខ្លះទៅវត្ថុ3មុខហ្នឹងបង? វត្ថុ3មុខហ្នឹងមានកំបិតកកៃ កត្រៃមានប្រាក់ ទឹកអប់ព្រីម្សៅ។ ចា អញ្ចឹងកបិតកកៃ កត្រៃមានប្រាក់ បើសិនណាជាកាត់កូនប្រុសឡើងជាអ្វីទៅបង? កត្រៃនេះមិនធម្មតាទេ មានអត្ថភាពខ្លាំងក្លាណាស់ បកាត់ឲ្យកូនប្រុសបកតែមន្ត្រីឡើងជាមន្ត្រី។ ចា បើកាត់កូនស្រី? កាត់កូនស្រីអនាគតបានជំទាវ។ បើសិនណាជាកាត់អ្នកលាវលាវ? បើកាត់ឲ្យអ្នកលាវលាវឆាប់មានប្តី។ បើសិនណាជាកាត់ឲ្យកំឡោះសង្ហាទាំង3បង? កាត់ឲ្យកំឡោះសង្ហាទាំង3ឆាប់មាន។ គាត់ថាអាចារ្យតែមុខរបរទេ អត់ត្រូវ អាចារ្យតែមុខរបរណា មិនខុសណា គឺលោកគ្រូបែ ចា តែមុខរបរហ្នឹងត្រូវហើយ មិនខុស អាចារ្យមុខរបរហ្នឹងហើយ តែអាសម្ភារៈអាចារ្យហ្នឹងមានធ្វើអាចារ្យ បាទ តែចឹងអូនហើយ យើងបើកទៅបញ្ជាក់មើលទៅខាងកណ្ដាល តើថ្ងៃហ្នឹងពិតជាដូចលោកគ្រូអាចារ្យលោកបួងសួងមែនយ៉ាងណា? បាទ បាក់ចែល្អណាស់បងណា លោកគ្រូលោកមហាសទ្ធិក៏តែបើកទៅបញ្ជាក់មើលមក ដឹងថាបញ្ជាក់ជុំជំរុំចម្រើនតែម្ដងណាបងណា ក្នុងរោងជ័យអូនអើយ មានវាំងននមិនបានចិត្តតែម្ដងម្ដង ទឹកតសមាសិនតិច ផ្ការីកគុកទាញភ្លើងរីកគ្រប់ពណ៌ល្អណាស់ហើយ សំសួនលក្ខណៈជាកិត្តិយសលោកចូលរួមនៅ សិតតែសាច់សិតតែឈាមហើយ។ ចា ប៉ុន្តែណាបងណា អម៉ាក់យាយពីរអង្គនោះ គាត់អត់ទាន់ទៅណាទេ មកតាំងពីល្ងាច។ ចា ហេតុការចៅណាបង គាត់ជាលោកលក្ខ អូ កាពុត ការពីមេស៊ីជ្រួតនេះមិនបង គាត់ពិសាមលូ អូ មលូទេ បានទៅលក់បង តែសួរគាត់បងឯងបានអាយុប្រហែល គាត់យើងតាចាស់ស្រ័យហើយ ស្ដាប់ខ្ញុំនិយាយមួយទេម៉ែអូននៅលឺ អូ ឯងចេះសួរអញ្ចឹង ចា ម៉ែអង្គុយទឹងរែហ្នឹង មើលទៅប្រកេះគាត់ដូចគ្នា។ ចា បាទ ម៉ែបញ្ជូនប្រមាណហ្នឹងទេ80គាត់ទេទេ បាទ ហើយម៉ែខាងនេះបញ្ជូនម៉ានហើយ អូ មួយលេខគាត់ មួយលេខបាញ់ហ្នឹង 8គាត់ទៅក៏2លេខ 88ក៏2លេខ បាទ ហើយម៉ែអា3លេខប្រមាណ ម៉ែកុំខលរបៀបពេក 3លេខ មួយលេខមិនខ្ទង់100 ព្រោះទេអានឹងលេខធំហើយ ចាំខ្ញុំស្លាប់បងឯង ចង់ឲ្យគាត់បានអាយុ100 100 អូនឡោះកូនកំមុំក៏ចឹងដែរ ចង់ឲ្យបានអាយុវែងដូចគាត់ចឹង បាទ ជំរាបសួរឲ្យតាមដូចទេ គាត់ស្គាល់គាត់ទេ? ចា មិនស្គាល់ទេណាបង វាបាតាខ្មៅអត់ស្គាល់ទេ អត់តាមមើល អត់តាមមើលទេ ទូទូឥឡូវខូចអស់លុយទូរស័ព្ទ ស្គាល់ទេ? ចា ក៏មិនស្គាល់ដែរ អត់តាមមែនអី? អត់តាមមែនបង អូ ដឹងហើយ ពីអ្នកគ្រួសារគាត់ឲ្យតែមានទឹកលិចទឹកលួង ឃើញមុខគាត់ក្នុងទូទូហើយ ចា គាត់ទៅធ្វើអីបង? អ្នកសង្គ្រោះមេម៉ាយលិចទឹក អូ ចា ជំរាបសួរចា ឲ្យមានទឹកលិចទឹកលួងគាត់សង្គ្រោះហើយប៉ុន្តែសង្គ្រោះបានតែនិម៉ាយទេ ចាមែនអត់អ៊ំសង្គ្រោះបានតែនិម៉ាយទេ បើអ្នកមានប្តីឲ្យប្តីគេសង្គ្រោះ ចាសង្គ្រោះ បងអ៊ំគាត់ស្គាល់គាត់ដោតលងធាស្រុកខ្មែរយើងដែរទេ ហ្នឹងហើយតែពីវិញដូចគ្នាហ្នឹងហើយថ្ងៃនោះប្រធានគាត់ចុះមកបើកអំណោយ ឆ្នាំ97 ហ្នឹងហើយបើកបាន4 5 10គ្រួសារទៅជាកាមេរ៉ាគេថាថតក្នុងប៉ុស្តិ៍តកណាទូទស្សន៍ជាតិចុះផ្សាយផ្ទាល់ ថត5 6គ្រួសារគាត់ឡើងទៅធំភូមិចាក់ទៅពេញវិញទៅ មេហ្នឹងទៅបាត់ទៅបានទុកឲ្យតែមេភូមិអ្នកចែក ចាអ្នកបើកហើយមេភូមិមកឲ្យពីណាមកដូចឲ្យគេអីអើមេភូមិជំនាន់នោះមកដូចឯត្រនោះ អូមកដូចឯត្រហ្នឹង ហ្នឹងហើយបានចុះមេទៅបាត់ហើយតែមេភូមិបាត់វិញទុកឲ្យមេភូមិអ្នកបើក ហ្នឹងហើយប្រាប់ដល់ដល់ពេលប្រធានគាត់ទៅបាត់ទៅមិនដឹងបើកពីខាងណាទៅខាងណា មនុស្សច្រើនទេបង មនុស្សច្រើន អូដូចចឹងគាត់វិលមុខប្រធានភូមិហ្មងបើកពីខាងណាព្រោះថាគាត់អត់ធ្លាប់ចុះមកដល់ជំនាន់នោះណាជំនាន់ខ្ញុំមិនដឹងបើកពីខាងណាទៅខាងណាទេលោកធានសរុបហ្នឹង អូសួរចឹងទៀត ប្រធានលោកទេមកវិញថាហើយមេភូមិឯងធ្វើមេភូមិតាំងពីជំនាន់ណាមក ប្រាប់ថាខ្ញុំធ្វើតាំងពី74មក អូហើយមិនទៀតបង ធ្វើតាំងពី74មកគាត់សរុបអត់ចេះបើក គាត់ខឹងហ្មង ខឹងគាត់សរុបមិនចេះបើកគាត់លោកធានបើកពីខាងណាទៅខាងណាថាសរុបគេបើកពីជើងទៅមុនគាត់គាត់ឲ្យចុងល្មងអូអរគុណដល់លោកធាននឹងឲ្យចាក់ផ្ដើមបើកហ្មងហ្នឹងបើកពីជើងទៅមុនហ្នឹង ពីជើងទៅមុនលើទឹកបងហ៎ លើទឹកណាលើទឹកហើយកំណត់ព្រឹកមិញលោកក៏ហែពីលើមកបាទចឹងរកទីគ្រូ បាទហ្នឹងហើយចឹងច្រើនដាច់មាត់ បាទអូបែរមកប៉ុណ្ណេះចាក់ថ្លៃហើយបាទមកហើយលោកតុងហ្នឹងនេះបាទតុងភាសាចិន អូខ្ញុំអត់ចេះចិនហ្នឹង បាទបើប្រេខ្មែរមកបើប្រេខ្មែរវិញចាត់ប្រដាប់ដាក់ស្រូវ ស្អីគេបងឯងចេះឬក៏ខ្មែរ ខ្ញុំខ្មែរ តែបងឯងថាកុំបងឯង កុំក្នុងភាសាចិនថាតា អាហាទៅកុំបងឯង តែប្រេមកខ្មែរយើងថាប្រដាប់ដាក់ស្រូវដូចជាកុំដូចជាចង្រឹបនោះថាប្រដាប់គេដាក់ស្រូវហើយ អូចាំពីដើមហី ចាំពីដើមស្គាល់គាត់ទេ ចាមិនស្គាល់ទេ នឹងហើយលោកផល្លាមហាសម្បត្តិអ្នកមានគុណយើង គាត់អ្នកមានគុណយើងវិញបង បងវិញ សាប់ទេអី បង សាប់ចាំ ទៅអ្នកសំទៅមួយបាទស្គាល់ខ្ញុំអត់ហ៎និយាយលេងនិយាយម៉េចអត់ស្គាល់មិញហ្នឹងហើយថាមនុស្សទៅសួរថាស្គាល់ខ្ញុំអត់ថាអត់ស្គាល់ទេហើយមនុស្សទៅសួរទឹកចងោថាអត់ស្គាល់មនុស្សបាទហើយឈ្មោះដែរមួយ អត់ដល់គូ បាទបើគេទៅឯងស្លាប់មកមួយជ្រុងខាងនេះជ្រុងខាងនេះមើល បាទចិនសួរនាងកដាលកាត់ចិនបង កាត់ចិន បាទភ្នែកយើងតាំងបងចិនដែរបងឯងនិយាយចិនដាក់មកឃ្លាដែរបង ពីព្រោះឆៃតាំងបាយស៊ីអីស៊ីស៊ី អូចិនគេ បាទឈ្មោះដែរនាងអូម៉ារីឆ្នាំហ្នឹងអាយុប៉ុន្មានឆ្នាំហើយ28អស់ឡងជួកូនមហានឹកប៉ុណ្ណាអាយុបានណាបង បាទសូមសួរនាងទី3បាទឈ្មោះដែរបាទអញ្ចឹងអាយុប៉ុន្មានឆ្នាំហ្នឹង8 10 នឹងនៅជ័យញ៉ាំអញ្ចឹងបើមានតំណាក់អីសូមជួបអ្នកនាងធំបានទេចា អត់សូមអនុញ្ញាតគេខាងនេះអត់នាងឯងនៅខាងនោះធំគេបញ្ញាសូមកន្លោះធ្វើបញ្ញាទៀតហ្នឹងហើយសូមបងប្អូនបាយចា អូយរកអ្នកចេះគេអញ្ចឹងចាស់ថ្លៃអើយពុកមាត់រុយដូចឥណ្ឌាបាទសម្បត្តិធ្វើបញ្ញា ខ្ញុំបាទឈ្មោះបញ្ញា បាទសូមជម្រាបសួរពុកម៉ែបងប្អូន សូមជម្រាបសួរពុកម៉ែបងប្អូន ខ្ញុំបាទរៀនចប់អស់ហើយ ខ្ញុំបាទរៀនចប់អស់ហើយ បាទចេះខ្ទេចចេះខ្ទីអស់ហើយមកជុំនេះពូនេះឲ្យបានចេះចំណេះតទៅរូងក្រោយទៀតឡើងមកនេះសូមសួរមកសំណួរទេសួរសំណួរស្រាលទេបើឆ្លើយត្រូវបានផ្លែឈើមកជើងពៀននេះយកទៅហូបលេងថ្ងៃហ្នឹងបាទសំណួរសួរស្រាលទេចឹងបងប្អូនពុកម៉ែជួយស្ដាប់ផងឲ្យមកបញ្ញាចឹងហ្នឹងហើយចាឧបមាថាបើឆ្លើយត្រូវបានផ្លែឈើឲ្យអាំងប៉ៅឲ្យអត់ តាមានផ្លែឈើបើមានតំណប់ដៃទៅទៀតហើយហ្នឹងហើយតាបញ្ញាត្រៀមឆ្លើយសំណួរស្រាលទេបាទសំណួរសួរថាតើអ៊ុយក្រែននិងរុស្ស៊ីអាពីរហ្នឹងអាណាខូចជាងអាណា ខូចដូចគ្នាខូចដូចគ្នា នេះបើចេះជុំគេហៅឡើងមកទៅ នេះគេប្រាប់ សុំឆ្លើយសំណួរ ខូចដូចគ្នា បាទ ខូចដូចគ្នា បាទសំណួរនោះពិតជាត្រូវទេបងប្អូន ត្រូវទេដៃជូនគាត់មួយបានផ្លែឈើមកជុំទៀតបងប្អូនពុកម៉ែជួយទៀត អូត្រូវហើយសំណួរហ្នឹងត្រូវបើអាមួយមិនខូចអាមួយវាខូចម៉េះវាឈប់វាយគ្នាទៅហើយបើវាខូចទាំងពីរហ្នឹងបើចេះតែវាយគ្នាអត់ឈប់ហ្នឹងបាទត្រឹមត្រូវមួយសំណួរមួយទៀតស្រាលបំផុតនឹងថាបានរង្វាន់តើព្រះជ័យវរ្ម័នទី7សប្តាហ៍ថ្ងៃនៅឯណា ងាប់ហ៎ហើយសើថាស្រាទៀត ហើយនោះមិនស្រាទួសុកខ្មែរតា នៅប្រាសាទអង្គរវត្ត បាទធ្លាប់ទៅលេងផ្ទះគាត់អត់ ទៅ អូហើយកើតមកទាំងប៉ុណ្ណឹងដល់ស្គាល់ផ្ទះជ័យវរ្ម័ននៅណាទឹកនេះស្គាល់ទៀតចេះមួយទៀតគ្រប់3ផ្លូវមកនោះអត់មានអ្នកណាប្រាប់ផ្លូវមិនចេញមករូងនោះក៏ទុករូងក្រោយទៀតសំណួរសួរថាអញពីកូនពីតើមនុស្សនោះប្រមាណអ្នកសំណួរគេចម្លើយប្រាប់ថាមនុស្សនឹងមាន3នាក់សូមឆ្លើយហើយបាន3ឪ2កូន2មនុស្សប្រមាណអ្នក 3នាក់ទាំងម៉ែមួយទៀតចិត្តមិនត្រូវទេសំណួរនេះឲ្យឆ្លើយមករោងបាទចឹងយកផ្លែឈើឲ្យគាត់ចាស់ឲ្យគាត់យកទៅហូបលេងហ្នឹងហើយបែរមកណែបែរទៅណោះបាទដាក់នំទៅបាទហ่าផ្លែឈើយកអត់ទេមុនយកគេស្រែកជ័យអង្គសួរអង្គសិនព្រោះថ្ងៃហ្នឹងថ្ងៃមង្គលណាបាទការបបញ្ញាផងហើយយើងបញ្ញាដែរអូស្រែកលះខ្ញុំស្រែកជ័យហ្នឹងជ័យដែរណាជ័យអង្គជ័យជ័យហ្នឹងស្អីអសចក៏អសចហើយមិញគឺអានសចបាទហក់ច្បាស់ជ័យអង្គជ័យមិនគុំអសចអីពិបាកណាស់អសចណាគុំជ័យហើយចហ្នឹងខុសគ្នាឆ្ងាយគួយចុកអស់គ្នាណាជ័យអង្គអត់បានមកតែជ័យអង្គជ័យសួរសួរសបងសក់ផ្លែឈើនេះគេតាំងទួលទេវតាមែនទេមែនបើមែនយកទុកវិញអើនឹកទីរៀនចេះចប់ប៉ុណ្ណេះហើយរឿងអីថារបស់ហ្នឹងអាចារ្យអង្គតាំងទួលទេវតាមិនបានទៅហ្នឹងអេអីណាលុយឡើយតែបងឯងមានអាបាយនេះណាគ្រូអាចារ្យពីជាប់ក្នុងក្បាត់នៅទី3ជាន់ឥឡូវចេះតែមានទៅស្នើលោកតថៃសុំអាំងប៉ាវគាត់មួយមកឲ្យគាត់មកឲ្យទៅសុំគាត់អោបលោកជូនលោកជូនមកបានពីនេះចាសុំអាំងប៉ាវមួយមកអាំងប៉ាវបានអ្នកភ្លេងមែនអត់ត្រូវហើយបើមែនដឹងអំបិលទៀតឲ្យគាត់ចាស់អេទទួលយកចាស់ហើយមុននឹងយកមុននឹងបែកគ្នាសុំទុកឆ្នាំអនុស្សាវរីយ៍ឲ្យមានក្លិនប្អូបបាទពេញរោងជ័យណាឲ្យមកខ្ញុំឲ្យមកបាញ់ឲ្យឲ្យខ្លាំងមកឲ្យខ្លាំងបងឯងខ្ពស់ណាណីនេះអូតែអីអូក្បល់ចូលអីក៏បាញ់តែខ្លួនឯងនោះអូមិនខ្ញុំបាញ់ខ្លួនឯងទេអោមិនគេបាញ់ឲ្យអីបាញ់ឯងខ្ញុំម្ដងបាញ់ឲ្យអូនបាញ់តាណាហាត់តំណផ្សាយទៅអត់ផងហាត់មើលទៅអត់អូអត់ហាត់បាញ់កន្លែងណាបាញ់យកបាញ់ទៅហាត់មើលអូអត់អូបាញ់ទៀតបាញ់ដល់កន្លែងគោហ្នឹងណាហ្នឹងហើយបាញ់ដៃចាប់ដៃបាញ់ចាប់ដៃបាញ់អឺទាញយកទៅហាត់មើលអូដែរអូដែរអូនិយាយគ្នាឲ្យបាញ់តាណាហាត់តំណបាញ់តាណាហាត់តំណហាត់បាញ់ទៀតបាញ់ទ្រូងបាញ់ឃ្លៀអូនបាញ់ឃ្លៀបាញ់ឃ្លៀអូនបាញ់ទេគេឲ្យបាញ់តាណាហាត់តំណអឺទៅហាត់ទៅហាត់ទៅអើមិនបាត់ណាតើអូចេះណាស់ដល់កន្លែងតំបន់អូនហ្នឹងអត់ហាត់ទេឥឡូវបាញ់ពីមុខបាទបាញ់ពីមុខហាត់ រឿងឯងបាញ់ផាច់ទេបាញ់អឺអោទៅហាត់ទៅអោទៅហាត់ទៅក៏មិនអីទេហាត់តែអត់ទៅហើយអេអូអត់អេបាញ់ខាងក្រោមអូនបាញ់ខ្ញុំបាញ់ឲ្យបើមិនហ៊ានបាញ់ហោះអត់ទេអត់មើលឃើញហ៎អត់បាញ់តាណាមិញឥឡូវមើលថ្ងៃមើលចាំបាញ់តាណាហាត់ក្នុងហ៎ហាត់ទៅអូតែស្អីគេមិនអាចឲ្យគ្នាដាច់មុខមកចាច់បាទបំបន់គ្រោះថ្នាក់អញ្ចឹងគេចោះហក់យកអាងបាយទៅចោះលុយនៅក្នុងនឹងមានប្រមាណកាត់សក់ចប់ទៅទិញខារ៉ាបាវឬបាកាសឲ្យចំនួន8កំប៉ុងចៃគ្នាណាគូណាចាបងក៏លេចនៅគ្រឿងប្រាប់បងណាចាញ់ត្រាស់ផ្ញើតលាយតលាយទីថាកូនគេពិតជាមានរាសីគួរណាស់អូនឲ្យកូនស្រីនាមវងស្រីច័ន្ទរីឯកូនប្រុសអ៊ីបរិញ្ញាអូយល្អល្អណាស់បាទឈ្មោះទឹកខ្ពស់ខ្ពស់បាទកូនស្រីនឹងដៃសិតកញ្ចក់នឹងសិតផ្កាអញ្ចឹងម៉ែខ្ញុំថាឲ្យតកាឲ្យសម្បូរលុយចៃរកស៊ីមានបានបញ្ជាក់ទៅជុំជំរុំ មើលនាងលាបាតដៃមើលនាងលាបាតដៃមើលលាទាំងពីរមកអូមិនបាច់ថាអាហើយទេតែបន្តិចទៀតហ្នឹងមានលៀបមានតំណាងលុយហូរចូលហើយនេះមកម៉ាក់មកម៉ាក់ម៉ោង11ហ្នឹងហាម៉ោង11มันក៏លៀបហូរចូលខែល្ងាចធៀបគេទៅយូរចូលមកហើយមិនមើលអង្គុយយកបើប៉ុណ្ណានេះហ្នឹងយកទៅណាទៅយកមកចងដៃយកមកគួចដៃក្មួយហ្នឹងឥឡូវហើយអូអញ្ចឹងហ៎បាទសុំជួមួយម៉ាត់មកបរោះតែមានគួចមកគ្រាប់ចំបេះដូងអង្គុយនេះដេកមនុស្សបក់មិនហើយបាត់មាត់មិនចិត្តនេះអង្គុយខាងស្ដាំដៃកូនហ្នឹងត្រូវយ៉ាងម៉េចដែរចាត្រូវជាម៉េចដែរឆ្លើយមួយម៉ាត់ទៅអើឆ្វេងត្រូវជាម៉េចឆ្វេង ណាគិតស្វាមី ស្វាមីឯហ្នឹង ស្វាមីហើយណាគុតស្វាមី ចា បាទ ចឹងមកណៃសួរកូនប្រុសមើល សួរលោកប្រុស នៅខាងស្ដាំដៃរបស់លោកប្រុសត្រូវជាមិនដែរ? ត្រូវជាអនាគតភរិយា ទៅជាប្រធានធនាគារ ប្រធានធនាគារ ស្វាមីរកបានណាឲ្យភរិយាដាក់ទុកដាក់លុយកាក់ណាបងណា។ សុំសួរមើល ក៏កូនកន្លោះកាលពីនៅលាវរកលុយបានឲ្យពីណាទុក? ឲ្យម៉ាក់ប៉ា ឲ្យម៉ាក់ប៉ាអ្នកទុក ហើយចាប់ពីស្អែកទៅការមានប្រពន្ធហើយឲ្យពីណាទុក? ឲ្យភរិយាទុក។ អូ មកតែអាចពុកម្ដាយទៀត បាទ ស្ដាប់លឺហ្មងណា ហើយបង ស្ដាប់លឺថៃ តាមនៅលាវឲ្យរកបានឲ្យម៉ាក់ប៉ាអ្នកទុក ចា ហើយចាប់ពីស្អែកទៅយើងអំបិលហើយម៉ាក់អើយ បាទ ហើយថៃបងមកឆ្នាំអំបិលហ៎បង គាត់តែរៀបមានកន្លែងទុកហើយ មានកន្លែងទុកហើយ មានកន្លែងទុកហើយ មានកន្លែងទុកហើយ។ ចឹងកូនស្រីកាលណាស្វាមីរកទ្រព្យរកអីបានមកចេះទុកដាក់ទ្រព្យឲ្យគង់វងនេះបង បាទ ហើយចឹងអ្នកទាំងពីរធ្វើពិធីបួងសួងលើកដៃដល់ទេវតា ហើយបិទភ្នែកធ្វើពិធីបួងសួងណា អឺហើយបិទភ្នែកចោះ ហើយបើសិនជាអ្នកបន្ទីមាននិស័យមែន មិនក៏បិទកកែកប្រែវាប្រាក់នេះ ប្រែវាប្រាក់នឹងហោះពីឋានទេវតា បាទ ចឹងលើកដៃឡើងកាលណាសូមឲ្យខ្ញុំគូសួងដល់ទេវតា បើសិនជាអ្នកតាពីសាងពីអតីតជាតិមកជួបគ្នាជាតិនេះមែន សូមសកទេវរាជប្រទាននៅវត្ថុ3មុខដាក់បាតដៃដល់ទេធីតា ដើម្បីយកចម្រើនភាសាកសីបត្រាបត្រីឲ្យបានចម្រាស់នៅមន្ទិលសង្ស័យសៅមងឲ្យបានដូចសេចក្តីប្រាថ្នា ដាក់ដៃចុះបើភ្នែក ចឹងអូនដើរមុខ បងដើរក្រោយ ដើរបដើច្រៀងបដើពពីនាយបដើរលោកអ្នកមានផលវាសនាទទួលវត្ថុ3មុខនេះតែម្ដងណា បាទ ដើរទៅខាងមុខតិចទៅណា ប្រៃប្រៃយុប្រាក់ប្រាក់នឹងអស់លោកតាប្រកាសជាប្រៃខាងទីអស់លោកទៅមកស្រុកសំបលូសដល់ព្រះលោកតែប្រៃខ្ញុំលឹកនាំលោកមកមេក៏ប្រៃអណាថៃយាយមកជាជូនលោក អេមកដល់ អេនឹងថយមកអត់មើលទៅស្អីច្បឹកមួយមុខហ៎ មនុស្សលោកអីមែនទេ? អេមនុស្សលោកណាក៏ធំធំ។